บรวมเอ่อสามัคคีเตียงไอ้เจียตียาไอ้ปรายาเจียตนาจำมารานรงอาเรืองเอ้ยเจียกรมเยียนสากว่าปรองเปรียดไอ้ดาวิปันนาลูសួស្តីអស់លោកលោកស្រីប្រិយមិត្តនិងទូរទស្សនិកជនជាទីមេត្រីក្នុងរយៈពេលនេះគឺជាកម្មវិធីសំឡេងខ្មែរអាមេរិកាំងរបស់យើងខ្ញុំនៅទីក្រុង Lowell នៃរដ្ឋ Massachusetts លំដាប់តទៅនេះខ្ញុំបាទសូមជូនមេតិការព័ត៌មានសម្រាប់ថ្ងៃច័ន្ទគឺថ្ងៃទី13ខែមិថុនាឆ្នាំ2011ដែលមានបទវិចារណកថាដោយលោកអង្គរធីហើយនឹងបទសម្ភាសជាមួយនឹងលោកមេធាវី Louis Haskell នៅទីក្រុង Lowell និងនិតិកំណាបដោយអ្នកគ្រូផាណានិងកម្មវិធីចុងក្រោយគឺកម្មវិធីមតិរបស់ប្រជាពលរដ្ឋបាទខ្ញុំបាទសូមស្វាគមន៍ខ្ញុំបាទថោងស៊ីវិនសូមស្វាគមន៍អស់លោកលោកស្រីនិងប្រិយមិត្តនៅក្នុងរយៈពេលនេះដែលបានចូលរួមនៅក្នុងការផ្សាយបន្តផ្ទាល់នៅវេលាម៉ោង8ទៅម៉ោង9យប់ដូច្នេះជាដំបូងខ្ញុំបាទសូមជូនព័ត៌មានខ្លីៗពីមេតុប្រទេសកម្ពុជាបាទព័ត៌មានទី1គឺជាព័ត៌មានដែលខ្ញុំបានដកស្រង់ចេញពីអាស៊ីសេរីតាក់ទិនទៅនឹងឆ្នេរសមុទ្រនៅប្រទេសកម្ពុជាដែលពិភពលោកបានសន្និដ្ឋានថាជាឆ្នេរសមុទ្រល្អជាងគេបំផុតនៅក្នុងពិភពលោកដែលមានអត្ថបទទាំងស្រុងដូចតទៅបាទឆ្នេរសមុទ្រនៅប្រទេសកម្ពុជាមានប្រវែង450គីឡូម៉ែត្រដែលលាតសន្ធឹងតាមខេត្តចំនួន4គឺខេត្តកោះកុងខេត្តព្រះសីហនុខេត្តកំពតនិងក្រុងកែបត្រូវបានទទួលស្គាល់ជាផ្លូវការនិងជាដាក់បញ្ចូលនៅក្នុងក្លឹបសមុទ្រដែលធំហើយល្អជាងគេបំផុតនៅក្នុងពិភពលោកលោកថោងដុនរដ្ឋមន្ត្រីក្រសួងទេសចរបានថ្លែងនឹងការទទួលស្គាល់ដែលឆ្នេរសមុទ្រកម្ពុជាជាឆ្នេរសមុទ្រល្អជាងគេបំផុតនៅក្នុងពិភពលោកហើយមានចំនួនបរភ្ញៀវបរទេសជាច្រើនទៀតនៅក្នុងប្រទេសកម្ពុជាក៏មានការសន្និដ្ឋានដូចនេះដែរលោករដ្ឋមន្ត្រីក្រសួងការទេសក្រសួងទេសចរថោងខុនបានមានប្រសាសន៍តាមទូរស័ព្ទនៅថ្ងៃអង្គារថ្ងៃទី31ខែឧសភាកន្លងទៅនេះថាមានការទទួលស្គាល់នៃជាផ្លូវការនៃឆ្នេរសមុទ្រនៅប្រទេសកម្ពុជាអាស្រ័យទៅលើការរួមផ្សំជាច្រើននៅក្នុងនោះដូចជាមានគុណភាពសមុទ្រខ្សាច់ហើយនឹងទឹកហើយនឹងបរិស្ថានដែលល្អជាងគេបង្អស់បាទកាលពីខែឧសភាឆ្នាំ2000កន្លងឆ្នាំ2010កន្លងទៅក្រសួងទេសចរដោយមានសហការរួមពីក្រសួងពាក់ព័ន្ធចំនួនជាច្រើនទៀតបានធ្វើសំណុំបែបបទសុំដាក់បញ្ជូនឆ្នេរសមុទ្រកម្ពុជាដែលមានប្រវែង450គីឡូម៉ែត្រលាតសន្ធឹងនៅតាមចំនួន4ខេត្តដែលខ្ញុំបានរៀបរាប់ខាងលើនេះថាជាឆ្នេរសមុទ្រនិងជាក្លឹបដ៏ល្អបំផុតហើយនឹងបង្កើតឡើងដំបូងគឺនៅខែមីនាឆ្នាំ1997នៅទីក្រុង Berlin ប្រទេសអាល្លឺម៉ង់ហើយបច្ចុប្បន្ននេះបានទទួលស្គាល់ឆ្នេរសមុទ្រចំនួន33កន្លែងនៅក្នុងប្រទេសដែលមានសមាជិកចំនួន27ប្រទេសនៅក្នុងចំនួន27ប្រទេសនោះគឺរាប់បញ្ចូលទាំងប្រទេសកម្ពុជាផងដែរដែលមានជាសមាជិកថ្មីតាក់ទងទៅនឹងវិស័យទេសចរនៅក្នុងកម្ពុជាលោក Ho Van Di សហប្រធានក្រុមការងារទេសចរវិស័យឯកជននិងជាប្រធាននៃគណៈកម្មាធិការអចិន្ត្រៃយ៍និងសមាគមទេសចរបានមានប្រសាសន៍នៅក្នុងប្រទេសកម្ពុជាមានតំបន់ទេសចរល្អៗជាច្រើនដែលទាក់ទងភ្ញៀវបរទេសឲ្យមកទស្សនាវិស័យទេសចរគឺជាវិស័យមួយក្នុងចំណោមវិស័យធំៗដែលត្រួតត្រងសេដ្ឋកិច្ចនៅប្រទេសកម្ពុជានៅក្នុងនោះមានវិស័យឧស្សាហកម្មកាត់ដេរទេសចរកសិកម្មនិងសំណង់ប៉ុន្តែនៅក្នុងអំឡុងឆ្នាំ2010វិស័យឧស្សាហកម្មកាត់ដេរនេះ
បានចុះថយដោយសារតែវិបត្តិសេដ្ឋកិច្ចពិភពលោកប៉ុន្តែនៅក្នុងអំឡុងឆ្នាំ2010វិស័យឧស្សាហកម្មកាត់ដេរនេះបានថយចុះដោយសារតែវិស័យសេដ្ឋកិច្ចនៅពិភពលោកធ្វើឲ្យតាក់ទងដល់វិស័យសេដ្ឋកិច្ចនៅប្រទេសកម្ពុជាក៏ប៉ុន្តែចំពោះវិស័យទេសចរវិញក៏មានអត្រាកើនឡើងកាន់តែខ្លាំងជាងឆ្នាំមុនជាពិសេសភ្ញៀវទេសចរបានទៅទេសចរប្រទេសកម្ពុជានៅអង្គរវត្តដល់ល្អស្គមស្កាយហើយនឹងឆ្នេរសមុទ្ររបស់ខ្មែរយើងនៅទីក្រុងព្រះសីហនុបាទនេះជាព័ត៌មានទី1ដែលខ្ញុំបានដកស្រង់ចេញពីអាស៊ីសេរីហើយបន្តទៅនេះខ្ញុំបាទសូមជូនព័ត៌មានខ្លីៗផ្សេងទៀតដែលតាក់ទិនទៅនឹងបញ្ហាសង្គមគិច្ចនៅប្រទេសកម្ពុជាបាទអ្នកជំនាញ10ប្រទេសសិក្សាស្រាវជ្រាវអំពីអរិយធម៌សម័យអាណាចក្រនគរអ្នកសិក្សាស្រាវជ្រាវអំពីសង្គមនិងអរិយធម៌នៃប្រទេសនៃសម័យបុព្វកាលកំពុងមានការងឿងឆ្ងល់ថាអាណាចក្រអង្គររបស់ប្រទេសកម្ពុជាដែលកសាងឡើងជាច្រើនសតវត្សកន្លងមកហើយមានឥទ្ធិពលល្បីរន្ទឺរហូតដល់ក្លាយទៅជាអាណាចក្រអង្គរនៅសម័យនោះហេតុអ្វីបានជាច្រើនសតវត្សក្រោយមកឥទ្ធិពលនិងអរិយធម៌មួយដែលបានចុះថយនិងបាត់បង់កិច្ចការនុភាពទៅវិញក្រុមអ្នកជំនួយនិងអ្នកសិក្សាស្រាវជ្រាវជាន់ខ្ពស់ចំនួន20រូបមកពីប្រទេស10គឺមានសហរដ្ឋអាមេរិកអូស្ត្រាលីជប៉ុននិងប្រទេសតំបន់អាស៊ីអាគ្នេយ៍មួយចំនួនទៀតកំពុងជួបជុំគ្នាក្នុងនិស្សិតសង្សនិស្សិតអន្តរជាតិមួយដែលធ្វើឡើងក្នុងរយៈពេល2ថ្ងៃនៅខេត្តសៀមរាបដើម្បីសិក្សារួមគ្នាស្វែងរកការពិតនៃអរិយធម៌សង្គមអង្គរដ៏អស្ចារ្យថាតើមានការភ្ជាប់ទំនាក់ទំនងជាមួយនឹងប្រទេសដទៃទៀតយ៉ាងណានាសម័យនោះលោកយេកេសាវ៉ាផាទីនាយកដ្ឋានណាឡាស៊ីស្រីរីយ៉ាសម្រាប់ការសិក្សានិងស្រាវជ្រាវរបស់ប្រទេសសិង្ហបុរីដែលជាអ្នករៀបចំឲ្យមានសន្និសីទនេះបានមានប្រសាសន៍នៅថ្ងៃសុក្រទី10ខែមិថុនាថាក្រុមអ្នកជំនួយទាំងអស់នោះកំពុងមានការជួបជុំគ្នានិងជជែកគ្នាស្ដីអំពីសភាពនៃរូបិយកម្មដែលមានទំនាក់ទំនងជាច្រើនជាមួយនឹងអាណាចក្រអង្គរខ្មែរនៅក្នុងសតវត្សទី7រហូតដល់សតវត្សទី11នៃគ្រិស្តសករាជដែលជាហេតុនាំឲ្យអ្នកស្រាវជ្រាវចង់វល់ត្រឡប់ទៅរកសតវត្សនោះវិញដើម្បីឲ្យប្រកាសតើសកលភាពរូបិយកម្មយ៉ាងណាដែលបានគ្របដណ្ដប់ទៅលើអាណាចក្រអង្គរខ្មែរព្រោះតែប្រាង្គប្រាសាទជាច្រើនដែលកសាងឡើងអំពីថ្មធ្វើឲ្យប្រជាពលរដ្ឋអាណាចក្រអង្គរប៉ុន្តែជនជាតិខ្មែរចំនួននោះនៅតែទទួលស្គាល់ឥទ្ធិពលផ្នែកជំនឿនិងសាសនាពីប្រទេសដទៃលោកពូសុធិរៈដែលជាបុគ្គលិកការងារនៅក្នុងវិទ្យាស្ថានសិក្សានិងស្រាវជ្រាវនៃប្រទេសសិង្ហបុរីនោះបានមានប្រសាសន៍ថាគោលបំណងនៃវិទ្យាស្ថានរបស់លោកដែលបានរៀបចំសន្និសីទអន្តរជាតិគឺដើម្បីសិក្សាស្រាវស្វែងយល់អំពីអាណាចក្រអង្គររបស់ខ្មែរដែលអតីតព្រះមហាក្សត្រខ្មែរបានកសាងឡើងថ្មីថ្មីគឺជាឥទ្ធិពលនិងមានភាពរីកចម្រើនរុងរឿងក្នុងសម័យនោះប៉ុន្តែការច្រើនសតវត្សក្រោយមកហេតុអ្វីបានជាកិច្ចការនុភាពនិងអរិយធម៌ទាំងនោះបាត់បង់អស់ទៅវិញដូច្នេះក្រុមអ្នកស្រាវជ្រាវអន្តរជាតិចង់សិក្សាឡើងវិញថាតើហេតុអ្វីបានជាឥទ្ធិពលនៃអរិយធម៌ដ៏ខ្ពង់ខ្ពស់នៅសម័យអង្គរនោះបានជាសាបរលាបដូច្នេះលោកពូសុធិរៈបានមានប្រសាសន៍ដូចតទៅថាអំបញ្ញមិញនេះគឺជាវាគ្មិននិងសុទ្ធសឹងតែជាអ្នកស្រាវជ្រាវជាន់ខ្ពស់ដែលមានការពិសោធន៍ច្រើននិងអន្តរជាតិនៅប្រទេសផ្សេងផ្សេងដែលគេសិក្សាអំពីអង្គរនេះយូរហើយគេបាននិយាយអំពីផលប៉ះពាល់ដែលកើតមានឡើងដោយសារបរិស្ថានដោយសារភាពប្រែប្រួលនៅក្នុងសង្គមដូចជាភ្លៀងខ្យល់ខ្លាំងនិងលោកតែងនឹងមានរបៀបសភាពរាំងស្ងួតតែម្ដងដែលបណ្ដាលឲ្យធ្វើឲ្យអង្គរមានការប៉ះពាល់ដូច្នេះប្រជារាស្ត្រដែលរស់នៅជុំវិញអង្គរហ្នឹងមានការលំបាកត្រូវតែបន្លាស់ទីកន្លែងរស់នៅក្នុងតំបន់ដែលស្របស្រួលនឹងបរិស្ថានដូច្នេះការបង្កើតផលនៅទីក្រុងអង្គរធ្វើឲ្យមានការធ្លាក់ចុះជាលំដាប់នេះជាព័ត៌មានដែលតាក់ទងទៅនឹងបរិស្ថានអង្គរនិងអរិយធម៌របស់ខ្មែរយើងកាលសម័យនោះ
តោះតានេះខ្ញុំបាទសូមជូនព័ត៌មានខ្លីៗបន្តទៅទៀតដែលដកស្រង់ចេញពីអាស៊ីសេរីបាទរដ្ឋាភិបាលកម្ពុជាបដិសេធអំពីចាររបស់រដ្ឋកម្ពុជា3នាក់ដែលថៃបានចោទក្រសួងការបរទេសនៃប្រទេសកម្ពុជានៅថ្ងៃ10ខែមិថុនានេះបានចេញសេចក្តីថ្លែងការណ៍មួយថាចោទប្រកាន់ពីការចោទប្រកាន់របស់ថៃដែលថាថៃបានចាប់ខ្លួនបរិស3នាក់ពីបទចារកម្មនៅតាមព្រំដែនថៃកម្ពុជាដែលជនជាតិកម្ពុជានោះបានត្រូវគេចោទរាជរដ្ឋាភិបាលកម្ពុជាបានប្រកាសបដិសេធយ៉ាងដាច់អលង្ការថានេះជាការប្រឌិតដោយទុច្ចរិតរបស់អាជ្ញាធរថៃនិងនាយករដ្ឋមន្ត្រីថៃដើម្បីបំភាន់មតិសាធារណៈនិងចោទប្រកាន់កម្ពុជាដោយគ្មានការពិតលោកផៃសិផានអ្នកនាំពាក្យនៃទីស្តីការគណៈរដ្ឋមន្ត្រីកម្ពុជាបានប្រាប់អាជុវិស៊ីបានប្រាប់វិស៊ីអាស៊ីសេរីនៅថ្ងៃទី10ខែមិថុនានេះថាតាមរបាយការណ៍របស់ថៃក៏បានបញ្ជាក់ថាអ្នកទាំង3អ្នកនោះបានចាប់បាននៅក្បែរប្រាសាទព្រះវិហារខ្មែរដែលរួមមានការកាន់តាមនៅលិខិតឆ្លងដែននិងផែនទីជាអសរខ្មែរមួយហើយជាអសរអង់គ្លេសមួយដែលច្បាប់នឹងគ្រឿងញៀនមួយហើយនឹងច្បាប់នឹងគ្រឿងញៀនមួយចំនួនទៀតអ្នកទាំង3នេះបានជិះលើរថយន្តទេសចរមួយគ្រឿងលោកផៃសិផានបានមានការមានប្រាសាទដូចតទៅថាផែនទីនៅក្នុងរថយន្តប្រទេសអ្នកទេសចររបស់ថៃនិងជនជាតិថៃជាអ្នកបាក់ឡានោះធម្មតាទេអ្នកទេសចរតែងតែមានផែនទីនៅនឹងដៃអ្នកទេសចរនិងជនជាតិកម្ពុជាគឺត្រូវតែមានផែនទីនៅក្នុងឡានជាភ័ស្តុតាងហើយយើងដឹងតាមរបាយការណ៍គឺមានឈើក្រញូងដែលជាព្រះអាណាចក្រកម្ពុជាកំពុងមានការហាមឃាត់មិនឲ្យមានការឆាប់មិនឲ្យមានការកាប់ហើយកំពុងតាមចាប់ចំណុចទី2គឺមានគ្រឿងញៀនបើតាមបច្ចេកទេសកម្ពុជាយើងដែលបញ្ជូនអ្នកឆ្លប់យកការឬចារកម្មណាមួយទៅធ្វើការក៏ដូចគ្នាអញ្ចឹងដែរបើគឺថាបើចារកម្មមិនមែនកាន់លិខិតឆ្លងដែនទៅជាមួយនោះហើយចារកម្មមិនមែនជិះឡានទេសចរអញ្ចឹងទេនេះជាការរៀបប្រឌិតមួយដែលយើងមិនអាចទទួលយកបានយល់តាមភ្នាក់ងារព័ត៌មាន AP ចេញផ្សាយនៅថ្ងៃទី10ខែមិថុនាបានឲ្យដឹងថាថៃបានចាប់ខ្លួនអ្នកទាំង3នៅក្នុងខេត្តស៊ីសាកេតហើយនៅបច្ចុប្បន្នកំពុងជាប់ខ្លួននៅក្នុងពន្ធនាគារនៃប្រទេសថៃចំណែកលោកផៃសិផានក៏បានអះអាងថាទោះបើយ៉ាងណាក៏ដោយកម្ពុជាបានតាមស៊ើបរកពលរដ្ឋខ្មែរដែលបានត្រូវគេចោទប្រកាន់នោះតែរហូតមកដល់ពេលនេះពុំបានទទួលការពិតណាមួយនៅឡើយទេរដ្ឋាភិបាលកម្ពុជាក៏បានបញ្ជាក់ដែរថាការប្រឌិតរបស់ថៃនេះគឺគ្រាន់តែជាលេសដើម្បីបង្កហេតុសម្រាប់ធ្វើការឈ្លានពានកម្ពុជាទៅថ្ងៃអនាគតតែប៉ុណ្ណោះហើយថាកម្ពុជាមានការសោកស្ដាយណាស់ដោយនាយករដ្ឋមន្ត្រីថៃប្រើគ្រប់មធ្យោបាយកុហកថាដើម្បីជានយោបាយរបស់ថៃនេះជាព័ត៌មានចុងក្រោយដែលខ្ញុំបានលើកយកនៅពេលនេះគឺជាព័ត៌មានមួយដែលតាក់ទងទៅនឹងការនគរបាលជាតិខ្មែរដែលខំធ្វើសហប្រតិបត្តិការនៅក្នុងប្រទេសកម្ពុជាដើម្បីបង្ក្រាបនៅជនល្មើសដែលយើងហៅថា mafia នោះពីបញ្ហាតាក់ទងនឹងគ្រឿងញៀននេះជាព័ត៌មានខ្លីមួយចុងក្រោយបាទសូមមានការស្ដាប់ដូចតទៅនគរបាលជាតិប្រទេសកម្ពុជាបង្ក្រាបក្រុម mafia ចិនរដ្ឋាភិបាលកម្ពុជាបានបើកយុទ្ធនាការមួយព្រមគ្នាបង្ក្រាបគុំក្រុមម៉ាហ្វីយ៉ាជនជាតិចិននិងជនជាតិវៀតណាមបានជិត200នាក់ប្រតិបត្តិការធំមិនធ្លាប់មាននេះបានធ្វើឡើងនៅក្នុងប្រទេសកម្ពុជាតាមការស្នើសុំរបស់រដ្ឋាភិបាលចិនដែលបានតាក់ទងរដ្ឋាភិបាលកម្ពុជាដោយសម្ងាត់ដើម្បីបំបត្តិឬគល់ជនម៉ាហ្វីយ៉ាបរទេសដែលក្រសួងមហាផ្ទៃអះអាងថាបានកើតឡើងនៅក្នុងសង្គមខ្មែរយូរយារណាស់មកហើយនៅក្នុងយុទ្ធនាការតែមួយនោះក្រមនគរបាលជាតិកម្ពុជាបានចាប់ជនជាតិបរទេសបានជាង180នាក់ដែលមន្ត្រីក្រសួងមហាផ្ទៃបានចោទថាពួកគេជាអ្នកចាប់ចម្រិតទារប្រាក់ជនជាតិបរទេសនៅស្រុកខ្មែរជាពិសេសការចម្រិតទារប្រាក់ជនជាតិចិននិងប្រកបរបររស់ស៊ីនៅប្រទេសខ្មែរលោកឧត្តមសេនីយ៍ខៀវសុភ័ក្រអ្នកនាំពាក្យក្រសួងមហាផ្ទៃ